សូមចុចទៅលើពាក្យ Subscribe រួចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទទួលបាននូវវីដេអូថ្មីៗសូមអរគុណនិទានរឿងខ្មែរសូមជូនរឿងខ្មោចក្នុងចំការជីភាគទី2លុះស្អែកឡើងមិត្តភ័ក្តិរបស់រចនានៅឯភូមិមួយទៀតបានអញ្ជើញនាងឲ្យទៅចូលរួមក្នុងពិធីមង្គលការរបស់គេនាងបានហៅវាសនាឲ្យទៅជាមួយនឹងនាងដែរហើយបានទិញសម្លៀកបំពាក់មួយកំភ្លេឲ្យវាសនាពាក់ដើម្បីទៅចូលរួមនៅក្នុងថ្ងៃមង្គលការនោះទាំងពីរនាក់ពិតជាមានភាពស្រស់ស្អាតនិងស្រស់សង្ហាខ្លាំងណាស់នៅក្នុងថ្ងៃនោះធ្វើឲ្យអ្នកនៅក្នុងរោងការសរសើរមិនដាច់ពីមាត់ថាគូគេទាំងពីរនេះពិតជាស័ក្តិសមគ្នាមែនទែននាងដានីនិងនាងចរិយាឯនោះវិញក៏បានត្រូវគេអញ្ជើញឲ្យចូលរួមនៅក្នុងមង្គលការនោះដែរការបណ្ដាលគ្នាយ៉ាងជិតស្និទ្ធរវាងវាសនានិងរចនាធ្វើឲ្យនាងសៅកែទាំងពីរនាក់នោះឆេះដុំយ៉ាងខ្លាំងកម្មវិធីរាំសប្បាយចេះតែបន្តទៅមុខរហូតដល់យប់ជ្រៅរចនានិងវាសនាក៏បានលាមិត្តភ័ក្តិត្រឡប់មកផ្ទះវិញនៅពេលទៅដល់ភូមិវិញពួកគេក៏បានបែកផ្លូវគ្នាទៅកន្លែងរៀងៗខ្លួនវាសនាបានត្រឡប់ទៅវត្តចំណែករចនាក៏បានត្រឡប់ទៅផ្ទះវិញតែម្នាក់ឯងដោយមានការព្រួយបារម្ភចំពោះរចនាវាសនាក៏បានស្នើឲ្យគេជាអ្នកជូននាងទៅផ្ទះក៏ប៉ុន្តែនាងមិនចង់រំខានដល់គាត់នោះទេនាងក៏ទទូចទៅតែម្នាក់ឯងនៅពេលដែលនាងជិះម៉ូតូទៅជិតដល់ផ្ទះទៅហើយនោះក៏បានជួបនឹងក្រុមរបស់នាយឆើតដែលនាងដានីបញ្ជូនមកឲ្យធ្វើបាបនាងនាយគង់និងនាយដួងជាអ្នកដែលមកស្ទាក់ម៉ូតូរបស់រចនាចំណែកឯនាយឆើតជាអ្នកដែលចូលមកចាប់នាងដោយឃើញរចនានាងរើបំរាស់ខ្លាំងពេកខ្លាចអ្នកភូមិដឹងនាយឆើតក៏បានវាយធ្វើបាបនាងឲ្យសន្លប់ហើយយកនាងទៅជួបនឹងនាងនីនិងនាងចរិយាតាំងពីដើមឡើយរចនានិងនាងទាំងពីរនាក់នោះមិនដែលត្រូវគ្នានោះឡើយរចនាខឹងនឹងនាងទាំងពីរនាក់នោះខ្លាំងណាស់ដែលចាប់នាងមកតែនាងមិនអាចធ្វើអ្វីពួកគេបានដោយសារតែដៃជាប់ចំណងនាងដានីបានចូលទៅផ្ទះកំភ្លៀងរចនាជាច្រើនដៃហើយថែមទាំងយកកាំបិតមកឆូតមុខរបស់រចនាធ្វើឲ្យនាងអស់សម្រស់ទៀតផងបន្ទាប់ពីធ្វើបាបរចនាអស់ចិត្តអស់ចង់ហើយនាងទាំងពីរនាក់នោះក៏បានប្រគល់ឲ្យពួកក្រុមនាយឆើតចាត់ការតាមសប្បាយរៀងៗខ្លួនគ្នាអាឆើត3នាក់បានចូលមករំលោភរចនាម្ដងម្នាក់មើលទៅគួរឲ្យអាណិតនាងជាពន់ពេកដោយមិនចង់បន្សល់ភ័ស្តុតាងនាំឲ្យមានរឿងនៅថ្ងៃក្រោយទៀតអាឆើតក៏បានសម្លាប់រចនាបំបិតមាត់ចោលហើយយកសាកសពនឹងខោអាវស៊ីការបស់នាងទៅកប់នៅក្នុងចំការចេកដ៏ធំដែលនៅជិតភូមិរបស់ពួកគេវិញ្ញាណរបស់រចនាបានស្លាប់ទៅទាំងមិនអស់ចិត្តនិងចងគំនុំជាខ្លាំងដែលធ្វើឲ្យនាងคล้ายទៅជាវិញ្ញាណដ៏កាចសាហាវនៅចាំនៅក្នុងចំការចេកនោះទៅចំណែកឯម៉ូតូរបស់នាងវិញត្រូវបានក្រុមអាឆើតយកទៅលក់ចែកលុយគ្នាចាយអស់ទៀតនិយាយពីវាសនាវិញយប់នោះគាត់គេងមិនលក់នោះទេម្យ៉ាងបារម្ភពីសុវត្ថិភាពរបស់រចនាថាតើនាងបានដល់ផ្ទះឬនៅគាត់បានខលទៅនាងតែខលមិនចូលម្យ៉ាងទៀតគាត់គិតពីរឿងអនាគតគាត់គិតថាស្អែកគាត់នឹងប្រាប់ការពិតដល់នាងហើយនាំឪពុកម្ដាយរបស់គាត់ចូលមកស្ដីដណ្ដឹងរចនារៀបការតាមប្រពៃណីគិតចុះគិតឡើងម៉ោងជាង2ទៅហើយគាត់ក៏បានចូលទៅសម្រាកលុះសម្រាកបានបន្តិចក៏ស្រាប់តែឮសំឡេងមនុស្សស្រីហៅគាត់ល្វើយថាបងវាសនាបងវាសនាវាសនាឮបែបនេះក៏ប្រញាប់ក្រោកទៅមើលយ៉ាងលឿនហើយក៏បានប្រទះឃើញរចនានៅឈរចុងជើងរបស់គាត់សភាពរបស់នាងពេលនោះគឺនាងនៅស្លៀកសម្លៀកបំពាក់ស៊ីកានៅឡើយទេតែសម្លៀកបំពាក់ដែលនាងស្លៀកនោះបែរជាដាច់រยิករយាកហើយខ្លួនប្រាណសុទ្ធតែធូលីដីវាសនាឃើញសភាពរបស់នាងយ៉ាងដូច្នោះក៏សួរទៅនាង
រចនាហេតុអីក៏ខ្លួនប្រាណរបស់អូនទៅជាបែបនេះទៅវិញអូនមិនទាន់បានទៅផ្ទះទៀតទេឬអូអញ្ចឹងចាំបងជូនអូនទៅរចនាយំហើយនិយាយទាំងសំឡេងខ្សើថាបងវាសនាជួយអូនផងគេធ្វើបាបអូនឈឺណាស់និយាយបានតែត្រឹមនេះមុខរបស់នាងក៏คล้ายទៅជាដាច់រយះមានសុទ្ធតែស្នាមកាំបិតពេញមុខហើយបន្ទាប់មកក៏មានអ្វីមួយយ៉ាងមកចាប់ទាញនាងយកទៅបាត់ទៅវាសនាភ័យតក់ស្លុតនឹងទិដ្ឋភាពនេះខ្លាំងណាស់ហើយក៏ប្រញាប់រត់ទៅចាប់ដៃរបស់រចនាតែពេលនោះជើងរបស់គាត់មិនអាចកម្រើកបាននោះឡើយគាត់បានត្រឹមតែស្រែកហៅឈ្មោះរបស់នាងស្រែករហូតដល់ភ្ញាក់ពីការយល់សុបិននោះអាតូរ៉ូដែលដេកនៅជិតវាសនាឮគាត់ស្រែកខ្លាំងពេកក៏សួរបងស្នាបងឯងកាត់អីហ្នឹងវាសនាក៏ឆ្លើយអូបងយល់សប្តិអាក្រក់បងយល់សប្តិឃើញរចនាស្រែកឲ្យបងជួយនាងវត្តបងឯងទៅតែបានជួយបងរចនាកាលពីយប់មិញតែប្រហែលជាបងឯងគិតរឿងបងរចនាទៅផ្ទះវិញម្នាក់ឯងច្រើនពេកហើយពេលនោះមេឃជិតភ្លឺទៅហើយគ្រាន់តែឮអាតូរ៉ូនិយាយរឿងរចនាទៅផ្ទះវិញម្នាក់ឯងភ្លាមគាត់ក៏ចេញពីទីនោះហើយជិះកង់សំដៅទៅផ្ទះរបស់រចនាយ៉ាងលឿនវាសនាមានប្រភ្នូលមិនល្អនឹងរឿងដែលយល់សប្តិកាលពីយប់មិញសោះពេលទៅដល់ក៏មែនបាត់ទាំងមនុស្សបាត់ទាំងម៉ូតូមិនឃើញនៅផ្ទះសោះវាសនាមានការព្រួយបារម្ភណាស់ក៏បានដើរសួរគេពេញទាំងភូមិតែឥតមានអ្នកណាម្នាក់បានដឹងអំពីដំណឹងរបស់រចនានោះឡើយគេដឹងត្រឹមតែថាគេឃើញរចនាចុងក្រោយបំផុតនៅពេលដែលនាងចេញទៅស៊ីការជាមួយវាសនាតែប៉ុណ្ណោះការបាត់ខ្លួនរបស់រចនាបានធ្វើឲ្យមានការភ្ញាក់ផ្អើលពេញទាំងភូមិហើយពួកអ្នកភូមិក៏បាននាំគ្នាស្វះស្វែងរកនាងគ្រប់ច្រកល្ហកដែរវាសនាបានត្រឡប់ទៅផ្ទះវិញហើយប្រមូលកូនចៅមកតាមរករចនាទៀតគាត់នៅមិនបានបាយមិននឹកទឹកមិនស្រេកមួយថ្ងៃទន្ទិញតែឈ្មោះរបស់រចនាតែប៉ុណ្ណោះថ្លែងពីនាងជើងល្អទាំងពីរនាក់នោះវិញបន្ទាប់ពីពួកនាងបានចាត់ការរចនាដែលជាសត្រូវរារាំងស្នេហារបស់ពួកនាងរួចមកហើយនោះនាងចរិយាក៏លួចគេចពីភ្នែកមិត្តមកនិយាយលួងលោមបំបោសអង្អែលឲ្យវាសនាចាប់ចិត្តមកលើរូបនាងក៏ប៉ុន្តែគ្មានផ្លូវឡើយព្រោះចិត្តគំនិតរបស់វាសនាគិតតែពីរឿងរបស់រចនាមួយតែប៉ុណ្ណោះរចនាស្លាប់យ៉ាងអាណោចអាធមជាទីបំផុតព្រលឹងដែលកាយសាហាវរបស់នាងខុសឆ្ងាយពីចរិតរបស់នាងកាលពីនៅរស់នាងដើរតែតោលពេញចំការចេកអ្នកដំណើរដែលឆ្លងកាត់ចំការចេកនោះនៅពេលយប់ខ្លះបានឃើញជានារីម្នាក់ស្លៀកឈុតស៊ីកាឈោបោយដៃហៅអ្នកដំណើរពីក្នុងចំការចេកគ្រាន់តែឃើញបែបនេះគេក៏អាចស្មានដឹងថានារីម្នាក់នោះមិនមែនជាមនុស្សនោះទេព្រោះមនុស្សស្រីឯណាមកឈរនៅកន្លែងស្ងាត់ម្នាក់ឯងបែបនេះនោះអញ្ចឹងគឺមានតែខ្មោចហើយដូច្នេះហើយពួកគេត្រូវតែមួលហ្គេម៉ូតូឲ្យលឿនជិះឲ្យផុតពីទីនោះដល់រដូវប្រមូលផលចេកល្មមពូច័ន្ទដែលជាម្ចាស់ចេកព្រួយបារម្ភខ្លាចមានចោរចូលកាប់ចេករបស់គាត់អស់គាត់ក៏បានប្រើឲ្យកូនប្រុសទាំង4របស់គាត់ដែលពេញវ័យកំឡោះហើយខ្លះទៀតមានប្រពន្ធហើយនោះឲ្យទៅដេកយាមចំការចេកទាំងមិនដឹងថាក្នុងចំការរបស់គាត់មានប្រលឹងខ្មោចរបស់រចនានៅនោះឡើយលុះដល់វេលាយប់មកដល់កូនពូច័ន្ទទាំង4នាក់នោះក៏បានបបួលគ្នាផឹកស៊ីយ៉ាងសប្បាយរីករាយផឹកយូរទៅសាច់ខ្លែមក៏អស់ម្នាក់ស្រវឹងស្រាស្រឿងទៅហើយតែដោយនៅស្ដាយស្រាដែលនៅសល់ពួកគេក៏នឹកឃើញដល់អន្លក់ចេកខ្ចីតុលាដែលជាបងប្រុសក៏បានប្រើឲ្យរស្មីដែលជាកូនពៅឲ្យទៅចិញ្ច្រាំប្រហុកមកចុចនឹងចេកខ្ចីចំណែកឯខ្លួនវិញគឺជាអ្នកចូលទៅកាច់ចេកនៅក្នុងចំការហើយទុកឲ្យប្អូនរបស់គេ2នាក់ទៀតនៅចាំក្នុងរោងដើរហួសពីរោងបានបន្តិច
ตลาก็บ้านคืนใจใจละโมมยกหมกจดประหกเก้ก็ชงได้ตะกาดบ้านประมวยประปีพลายเจนปิสโตงเจดหนูลูกใบรวยหายเก้มันตอนตลับเตวินเพลียมโนเตปลูกตลาบ้านคืนเนริสเลียชุดซีกามันเนะโชใบขนองเตกรอยเจนปีดาวได้เกกำปงกัดเจดหนูตลาญีพเนจใบเตบวนดองปลูกคลาดเกเมอร์จรลอมให้เกเนเยธาcho nên là kế một chỗ ấy nợ tiền ní vậy đôi chị mình nụ sầy tiết nè mình tập tè ấy tê ấy mớ đào tờ xua kênh tạch mớ đào bàn tại mùi chùm hiến tổ lá co trong phục trường đuổi lục bế kê ngợp một vĩnh có sắp tại bát mà nụ đa kê khơi nụ kế nghĩa chvên đam cho làng 4 tới 5 đòn pro âm bánh mình ní kê khơi chị bà ná tha miên mà nụ sầy nơ tì nỉ rồi chó bắt niêng tơ na ấy có lươn mà lẽ cực ruột có prứ sầm bol khnya rùm bịch nú sắp tại miên sầm lên mùi sài pi chấm ngay một thả bọn thô ma chết mà chấm cá cho tờ cách ấy vô mà lẽ bớ viên trăm pra học ruột hơi lư bẹp ní tổ lá có ban đa tờ rồng vịnh tiếng chết nơ miên chấm ngọt trong pua rướng đa cạt làng óm banh mình dục càn tại chớ cái có chắp đam lùពេលទៅដល់រោងពួកគេក៏ចាប់ផ្ដើមយកចេកទៅលាងទឹកហើយចិតដាក់ចានដើម្បីបន្តការផឹកស៊ីរបស់ពួកគេទៀតរំពេចនោះចេកខ្ចីដែលកំពុងតែចិតនោះក៏បានប្រែក្លាយទៅជាម្រាមដៃមួយរំពេចហើយចំណែកចានដាក់ប្រហុកចិញ្ច្រាំវិញក៏បានក្លាយទៅជាឈាមយ៉ាងខាប់អន្ទិលនៅក្នុងចានរស្មីមិនទាន់បានឃើញក៏លើកបំណែកម្រាមដៃនោះគិតស្មានថាជាចេកខ្ចីទៅចុចជាមួយទឹកឈាមខាប់លើកមកយ៉ាងរតាយហៀបនឹងដាក់ចូលក្នុងមាត់តែត្រូវពួកបងរបស់គេ3នាក់ទៀតស្រែកខាត់តាន់រស្មីឃើញបែបនេះរត់ទៅក្អួតដូចបាចំណីចេញពីក្រពះមកវិញព្រោះតែឆ្អើមនឹងរបស់ដែលគេឃើញអំបាញ់មិញនោះតុលាបានឃើញនារីដែលគេឃើញកាលដែលគេទៅកាច់ចេកនោះម្ដងទៀតឃើញម្ដងនេះពួកគេទាំង4នាក់ស្ទើរតែគាំងបេះដូងសំលៀកបំពាក់ស៊ីកាដាច់រยิករយាកខ្លួនសុទ្ធតែឈាមពុះរបស់នាងមានប្រហោងយ៉ាងធំហើយមានពុះវៀនលៀនចេញមកខាងក្រៅមុខមើលពុំយល់ដោយសារដាច់រលេះរលាត់ដោយស្នាមកាំបិតជាច្រើនហើយលូកមកយកម្រាមដៃរបស់នាងនៅក្នុងចានយកត្រឡប់ទៅវិញឃើញហើយមិនបងអងយូម្នាក់ស្វាងស្រាអស់រលីងរត់ចេញពីក្នុងចំការយ៉ាងលឿនខ្លះរត់បណ្ដើរចេញក្អួតបណ្ដើរសឹងតែមិនជឿនឹងភ្នែកថាបានជួបខ្មោចនៅក្នុងចំការរបស់ខ្លួនបែបនេះសោះពួកគេក៏បានយករឿងនេះទៅប្រាប់ពូច័ន្ទជាឪពុកតែពូច័ន្ទគាត់មិនទាន់ជឿសម្ដីកូនរបស់គាត់នោះឡើយព្រោះចំការនេះគាត់កាន់កាប់មកជាយូរមកហើយមិនដែលឮរឿងខ្មោចអ្វីទាំងអស់គាត់ក៏សាកទៅដេកចាំចំការម្នាក់ឯងមើលថាមានខ្មោចណាមកលងគាត់ឬអត់មែនតែមួយយប់សោះពូច័ន្ទត្រូវខ្មោចរចនាលងប៊ីសតែស្លាប់រត់មកផ្ទះវិញទាំងបាសសក់ជ្រងពូច័ន្ទគាត់មិនដឹងថាខ្មោចនេះមកនៅក្នុងចំការរបស់គាត់តាំងពីពេលណាមកនោះទេក្រោយមកគាត់ក៏សម្រេចចិត្តដាក់ស្លាកលក់ចំការចេកនោះទៅសូមប្រិយមិត្តលោកអ្នកនាងរងចាំទស្សនារឿងខ្មោចក្នុងចំការចេកភាគ3ដែលជាភាគបញ្ចប់និទានរឿងខ្មែរជា Channel ដែលផលិតរឿងនិទានជាភាសាខ្មែរជាពិសេសគឺរឿងខ្មោចនិងរឿងអប់រំផ្សេងបើលោកអ្នកចង់តាមដាននៅរឿងទាំងនោះសូមកុំភ្លេចចុច Subscribe ហើយដើម្បីកុំឲ្យខកខាននៅរឿងនិទានថ្មីសូមកុំភ្លេចចុចទៅលើសញ្ញាកណ្ដឹងដើម្បីទស្សនានៅរឿងនិទានជាច្រើនទៀតសូមចូលទៅកាន់ Channel និទានរឿងខ្មែរឬចុចនៅ link ខាងក្រោមវីដេអូបើលោកអ្នកពេញចិត្តនៅរឿងនិទានរបស់ Channel និទានរឿងខ្មែរសូមចុច Like និងចុច Share ដើម្បីចែករំលែកនៅរឿងទាំងនោះទៅដល់មិត្តភ័ក្តិនិងក្រុមគ្រួសារសូមជូនពរលោកអ្នកឲ្យជួបប្រទះទៅនឹងសេចក្តីសុខសេចក្តីចម្រើនរកទទួលទានមានបានគ្រប់ក្រុមគ្រួសារមានដំណើរកំសាន្តទៅទីជិតទីឆ្ងាយសូមឲ្យជួបតែសុខសុវត្ថិភាពខ្ញុំបាទសូមអរគុណនិងសូមគោរពលា